សួស្តីអ្នកទាំងអស់គ្នានេះគឺជាម៉ាស៊ីនព្រីនម៉ាក់អិចព្រីនធ័រជាប្រភេទផតិបលមានរូបរាងតូចស្រាលនិងងាយស្រួលយកតាមខ្លួនវាប្រើថ្មហើយវាមកជាមួយនឹងខ្សែសាក់ហើយនឹងដុំសាក់ឲ្យយើងស្រាប់សម្រាប់ម៉ាស៊ីនប្រភេទនេះដែរគឺវាមានពីរមុខងារជាងអាចធ្វើការព្រីនជាក្រដាសរីស៊ីតក៏បានជាក្រដាសឡេប៊លស្ទីគ័របក់បិទក៏បានដែរវាមានម៉ូដសម្រាប់ឲ្យយើងធ្វើការផ្លាស់ប្ដូរ បាទអញ្ចឹងនៅក្នុងនេះគឺខ្ញុំធ្វើការបើកគម្របហើយនឹងដាក់ក្រដាសរីស៊ីតបញ្ចូលទៅដើម្បីធ្វើការព្រីនតេស្តមើលពីគុណភាពទឹកថ្នាំអីសម្រាប់អសអីគឺបោះពុម្ពមកបានដិតច្បាស់ល្អនឹងឯងអញ្ចឹងសម្រាប់ព្រីនតេស្តយើងអាចចុចលើប៊ូតុងកង់ស្ពឺនេះយើងចុចវាមួយពីរបីរហូតមករហូតដល់ឃើញពីថា អសអីដិតច្បាស់ល្អមែនតើបាទអញ្ចឹងនៅក្នុងនេះគឺខ្ញុំធ្វើការតភ្ជាប់វាជាមួយនឹងទូរស័ព្ទ Android តាមរយៈ Bluetooth ហើយធ្វើការព្រីនក្រដាសអញ្ចឹងងាយៗតែយើងចុចแชร์ហើយចុចព្រីនមកគឺវាធ្វើការបោះពុម្ពក្រដាសនឹងមកព្រីនធ័រឲ្យយើងហើយនេះគឺជាក្រដាស ABA ក្រដាស្ទីគ័របក់បិទចឹងហ្នឹងខ្ញុំស្វិចម៉ូដវាហើយនេះគឺអេបបក់គេងាយស្រួលឌីហ្សាញទេយើងអាចទាញចេញពីプレイストアអីមកបានចឹងខ្ញុំធ្វើការឌីហ្សាញព្រីនតេស្តមួយមានដាក់បាកូដដាក់QR code អីចឹងមកឃើញថាព្រីនមកដិតច្បាស់ល្អជាងអាចបក់បិទលើធុងលើប្រអប់អីបានណានេះទឹកថ្នាំនេះគឺច្បាស់មើលឃើញអបាទហើយសម្រាប់អេបអីក៏ងាយស្រួលឌីហ្សាញដែរយើងអាចឌីហ្សាញខ្លួនឯងបានច្រើនម៉ូដច្រើនទម្រង់ ចង់សម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍លើម៉ាស៊ីនព្រីនធ័រនេះអាចធ្វើការទំនាក់ទំនងមកកាន់ខ្ញុំបានតាមរយៈលេខទូរស័ព្ទនៅក្នុង caption បាទងាយស្រួលប្រើមែនទែនរូបរាងតូចស្រាលស្រួលកាន់ស្រួលយកតាមខ្លួនអាចដាក់តាមឡានអីបានបាទជាចុងក្រោយសូមអរគុណបងប្អូនទាំងអស់គ្នាបាទខ្ញុំសូមជម្រាបលា